ញ <S preach science> ាក់ស beans... ាច네់អើយបងប្អូនដៃគូសុកធីចេញមកបដាបដាឲ្យបងប្អូនមើលមង្គលនេះមើលជាអ្នកណាស្របពេដែលអ្នកប្រដាល់ចិត្តត្រចះបើកសង្ឃឹមចេញធ្វើភុះធ្វើភ្លៀងដុនដើមខ្សែក្រវាត់ WBC វ៉ាវ amazing បងប្អូនឥឡូវនេះកុំអើខាត់ទៅវេលាយូរបន្តមកតាមដាននៅសាច់រឿងរបស់ជាមួយខ្ញុំបាទ admin កំសង់ទាំងអស់គ្នាបងប្អូនបាទសូមគ្រប់និងជំរាបសួរប្រិយមិត្តបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំបាទ admin កំសង់នឹងជំរាបបងប្អូនឲ្យបានដឹងពីសាច់រឿង សាច់រឿងទី1តេតតងទៅនឹងការប្រកួតប្រតិការដ៏ធំមួយនៅសង្វៀន PFN ដែលគ្រូនឹងចាប់ផ្ដើមនៅថ្ងៃទី4ខែកុម្ភៈ2024ពលគឺខែក្រោយនេះហើយសាច់រឿងមួយទៀតគឺតេតតងទៅនឹងបើកសង្ឃឹមឥឡូវនេះព័ត៌មានគឺច្បាស់ការដែរហើយបងប្អូនបាទចេញពីលោកគ្រូសេនមន្តែនគាត់បញ្ជាក់ច្បាស់ច្បាស់ពីរឿងដណ្ដើមខ្សែក្រវាត់ WBC តេតតងទៅនឹងវត្តមានសក្ធីហៅការការនេះបងប្អូនចាំគាត់លេងឈុតធំយូរហើយបាទឥឡូវនេះដាក់ហើយបងប្អូន ក៏ប៉ុន្តែដៃគូគាត់ជាអ្នកណាបងប្អូនចូលមើលរូបនេះបាទរូបដែលកំពុងដាក់នេះបាទមើលពីក្រៅបងប្អូនមើលស្លឹកតិចមើលមង្គលបងប្អូនទីថាជាណាក្នុងនោះក៏មានបងប្អូនទីថាឃីមមូរ៉ាអេលិចសិនត្រូបាទឈុតត្រីវាន់ทองឬក៏អេលិចសានអីយ៉ាងទៅក៏ប៉ុន្តែយ៉ាងណាមិញសម្រាប់ការប្រកួតនេះបាទរូបភាពមួយចំនួនដែលក ලා ករយើងគាត់បានតែថត spot បាទគាត់យកមកបរិហស្សចែកចាយប្រុងព្រៀតបាទបុនិធានោះក៏គាត់បានផុស caption មួយថា រឿងដែលភញផ្អើលនៅថ្ងៃទី4នឹងកើតឡើងហើយគាត់បានដាក់ភျប់រੂគាត់ជាមួយសុខធីជាមួយអេលីសាន់ឡាវចត្រាយ៉ាងបាទអញ្ចឹងគឺអ្វីដែលច្បាស់ការនោះគឺសុខធីគាត់ជួបជាមួយនឹងក ලා ករខ្មែរយ៉ាងដូចគ្នាក្នុងការប្រកួតដំដ ாம் ជើងឯកបាទខ្សែក្រវាត់660នេះហើយក៏មានដាក់លុយច្រើនសេដ្ឋកភៈផងដែរដែល sponsor ដោយ Gainsburg បាទសហការជាមួយនឹងស្ថានីយ៍ទូរទស្សន៍ PNN ហើយបងប្អូនជួយទិញម្នាក់មួយមើលបាទឥឡូវនេះខ្ញុំដឹងបណ្តាបណ្តាហើយតែខ្ញុំអត់ទាន់និយាយឲ្យទុកឲ្យបងប្អូនយើងតាមដានបន្តិចសិនហើយនេះគឺជាខ្សែក្បាត់បងប្អូនណាមានពាកអសរខ្មែរយើងគេដាក់ថាកំពូលជើងឯកបាទហើយខាងក្រមគេដាក់គុណខ្មែរ Super Strike បាទ60គីឡូក្រាមបាទអញ្ចឹងខ្សែក្បាត់នេះពណ៌មើលទៅស្អាតមែនតើបងប្អូនហើយក៏មានពាកគុណខ្មែរយើងបាទរួមទាំងអសរជាតិរបស់យើងផងដែរបងប្អូនតោះឥឡូវនេះយើងមកតាមដានសាច់រឿងមួយទៀតតាក់តងទៅនឹងការ បាទនៅខាងពេកភ្លើការបាទរបស់ថៃរួមតែពេកបរទេសជាច្រើនដែរបាទគាត់បានចុះផ្សាយជំវិញការប្រកួតរបស់បឺតសង្ឃឹមដែលធ្វើការប្រកួតនៅខែក្រោយបាទនិយាយទៅទាំងសុខធីនិងបឺតសង្ឃឹមគឺប្រកួតនៅខែក្រោយដូចគ្នាប៉ុន្តែខុសពេលវេលាគ្នាខុសប្រទេសគ្នាបឺតសង្ឃឹមបាទមិនមានការប្រែប្រួលគាត់នឹងប្រកួតនៅថ្ងៃទី17ខែកុម្ភៈ2024នៅឯប្រទេសអូស្ត្រាលីដោយប៉ះជាមួយនឹងម្ចាស់ខ្សែក្រវាត់ បាទក៥ថា២ស្ថាប័នរបស់ OWS និងខ្សែក្រវ៉ាត់ផ្សេងៗទៀតបាទយោធានេះបើនិយាយខ្សែក្រវ៉ាត់គាត់មិនប្រោមិនក្រោម៥ខ្សែទេបងប្អូនប៉ុន្តែបើយើងនិយាយខ្សែក្រវ៉ាត់ខ្លឹមខ្លឹមគាត់មានដូចជារាជាដំណើខ្សែក្រវ៉ាត់អំណោយហើយនៅ OWS គឺគាត់មាន២ខ្សែអញ្ចឹងគាត់នឹងត្រូវប៉ះជាមួយបឺតសង្ឃឹមនេះបើតាមការបញ្ជាក់របស់លោកគ្រូសេងមន្តគឺដណ្ដើមខ្សែក្រវ៉ាត់ WBC បងប្អូនណា អីមកគូនេះគេហៅថាល្អប៉ះស្អាតបងប្អូនបាទយូទីនជាប្រភេទក ලා ករល្អកែងថ្្លីហើយនឹងចាប់ជង្គង់បាទស្នេតសម្លាប់បកគាត់គឺកែងថ្្លីនឹងជង្គង់បាទហើយជួបអស់ហើយបាទស្រុកថៃអាចនិយាយថាគាត់ជាសេរីចាស់ដល់ក្លឹមម្នាក់បាទបាទនិយាយសមត្ថភាពយូទីនហើយនឹងធំកិត្តិដែលប៉ះពេជ្រសម្បត្តិគឺម្នាក់នេះលើសធំកិត្តិ twe ដង twe ដងបងប្អូន twe ដងតោះបងប្អូនយើងពេញសบายទស្សនាទៀតហើយបាទសម្រាប់សុកធីប៉ះជាមួយអ្នកណាគឺបាន confirm បញ្ជាក់ហើយ រីអាយបើកសង្ឃឹមបាទត្រូវចាំមើវីសាសិនបងប្អូនណាហើយយោងតាមខ្ញុំធ្លាប់បាទទៅប្រទេសអូស្ត្រាលីគឺប្របាក់បន្តិចតកតងទី1វីសាទី2ការតេស្តសុខភាពបាទបានវីសាហើយតេស្តសុខភាពនៅខ្មែរជាប់ប៉ុន្តែវាអាចធ្លាក់នៅឯប្រទេសអូស្ត្រាលីដោយសារតែនៅអូស្ត្រាលីគឺការតេស្តសុខភាពនោះគឺគេតេស្តពីចុងជើងដល់ចុងសក់តែម្ដងបងប្អូនណាអញ្ចឹងអ្វីដែលខ្ញុំជួនពងនោះគឺជួនពងឲ្យបើកសង្ឃឹមបានទាំងវីសារួមទាំងការតេស្តបាទសុខភាពជាប់ទាំងនៅខ្មែរនិងនៅប្រទេសអូ ជូនពរដល់កលាករយើងទាំងអស់គ្នាទទួលបានជោគជ័យមានរឿងដែលត្រូវតាមដានបន្តបន្ទាប់ទៀតគុនខ្មែរយើងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានតាំងពីដើមរហូតដល់ចប់ថ្នាក់